ជំរាបសួរនិងសួស្តីបងប្អូនទាំងអោកនី។លោកគ្រូឈ្មោះឆောင်းវិស័យជាគ្រូបង្រៀនមកពីវិទ្យាល័យសតទៈបុររដ្ឋាភិសេននៃវិទ្យាល័យព្រេស៊ីសវត្តក្នុងកម្មវិធីសំណារីមចំនួនថ្មី។សូមស្វាគមន៍មកកាន់កម្មវិធីស្វ័យសិក្សាពីថ្ងៃនៅក្នុងថ្ងៃនេះបងប្អូនទាំងអោកនីនឹងសិក្សាជាមួយលោកគ្រូនៅសំណួរបញ្ចប់មេរៀនទី13បញ្ហាចិត្តសង្គម។អញ្ចឹងនៅក្នុងមេរៀននេះបងប្អូនទាំងអោកនីនឹង ទូទៅបានទី1រៀបរាប់ពីបញ្ហាផ្លូវចិត្តបានមានការថប់បារម្ភជំងឺជាកាយវិបលាសការគ្លេកទឹកចិត្តនិងជំងឺបាក់ស្មារតីបានអញ្ចឹងបងប្អូនទាំងអស់គ្នានឹងអាចរៀបរាប់បានអំពីជំងឺទាំងអស់នេះដែលយើងនឹងសិក្សាមានជំងឺកាយវិបលាសជំងឺគ្លេកទឹកចិត្តជំងឺបាក់ស្មារតី បាទនិនចំនិថាបរ។ទី2ពន្យាពីវិធីបង្ការនឹងទប់ស្កាត់ការធ្លាក់ទឹកចិត្តកម្រិតស្វាលការបាក់ស្មារតីនិងការអន្តរាគមន៍ simple លើអ្នកដែលមានបញ្ហាផ្លូវចិត្ត។អញ្ចឹងពនួរទាំងអស់គ្នានឹងដឹងថាតើយើងអឺជួយក៏ដូចជាអាចអឺដោះស្រាយចំពោះអ្នកដែលមានបញ្ហាផ្លូវចិត្តហ្នឹងបានយ៉ាងដូចម្ដេចដែលមានវិធីសាស្ត្រអ្វីខ្លះ ជំពោះសារៈសំខាន់សម្រាប់បងប្អូនទាំងអស់គ្នាពេលដែលរៀនមេរៀននេះចាំលោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងមានស្មារតីគ្រប់គ្រងសុខភាពផ្លូវចិត្តរបស់ខ្លួនក៏ដូចជាអាចថែរក្សាសុខភាពផ្លូវចិត្តរបស់ខ្លួននឹងបានល្អជាប្រចាំបាទអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលយើងចូលទៅដល់ខ្លឹមសារនៃសំណួររបស់យើងតែម្ដងបាទ សំណ pues... ោទីមួយគេសួរថាដូចមដែចហៅថាបញ្ហាចិត្តសង្គមបាទអញ្ចឹងបងប្អូនទាំងអស់គ្នាគិតមើលថាតើបញ្ហាចិត្តសង្គមមាននៃដូចមដែចបាទតែយើងសិក្សារួចមកហើយហើយមូលហេតុអីខ្លះដែលនាំឲ្យមានបញ្ហាចិត្តសង្គមអូខេអញ្ចឹងយើងចូលទៅដល់ចម្លើយរបស់យើងតែម្ដងបាទអញ្ចឹងគេថាបញ្ហាចិត្តសង្គម ជាកប៉ះទង្គិចផ្លូវចិត្តរបស់មនុស្សទៅនឹងព្រឹត្តិការណ៍សង្គមអញ្ចឹងមានថាព្រឹត្តិការណ៍ដែលកើតមាននៅក្នុងសង្គមវាបានធ្វើឲ្យប៉ះទង្គិចទៅនឹងផ្លូវចិត្តរបស់មនុស្សដែលធ្វើឲ្យមនុស្សមានបញ្ហាផ្លូវចិត្តដែលហៅថាបញ្ហាចិត្តសង្គមការរបੂផ្លូវចិត្តការប៉ះទង្គិចផ្លូវចិត្តជារបੂផ្លូវអារម្មណ៍ដែលបំផ្លាញការអភិវឌ្ឍចិត្តរបស់មនុស្សតាមរយៈព្រឹត្តិការណ៍សង្គមអ្វីមួយ អញ្ចឹងបើសិនជាយើងនិយាយឲ្យស្រួលស្ដាប់មានន័យថាបញ្ហាចិត្តសង្គមគឺជាបញ្ហាដែលកើតមាននៅក្នុងសង្គមដែលធ្វើឲ្យមនុស្សមានបញ្ហាផ្លូវចិត្តអញ្ចឹងព្រឹត្តិការណ៍ឬក៏បញ្ហាដែលកើតមាននៅក្នុងសង្គមនោះដូចជាបងប្អូនបានឃើញហើយនៅក្នុងនោះគឺជំងឺជំងឺបាទជំងឺ Covid-19 ដែលក្នុងអំឡុងពេលនៃជំងឺ Covid-19 គឺវាធ្វើឲ្យមនុស្សមានបញ្ហាផ្លេចិតដែលស្ទើរតែមនុស្សបាត់បង់ប្រាក់ចំណូលមនុស្សអនអាចទៅធ្វើការងារបានមនុស្សនៅតែក្នុងបន្ទប់ឯជិតទៅបញ្ហាគ្រោះធម្មជាតិបាទដូចជាគ្រោះទឹកជំនន់គ្រោះរាំងស្ងួតអីហ្នឹងបានបំផ្លាញនៅអឺទុនធានក៏ដូចជាទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋបាទបញ្ហាសង្គ្រាមអស្ថិរភាពនយោបាយ គ right. uh, really, ្រោះទូរភិកឬក្រោះធនៈចរាចរនេះគឺសិត្តតែជាបញ្ហាដែលកើតមាននៅក្នុងសង្គមហើយវាបានធ្វើឲ្យប៉ះបង្កិចទៅនឹងផ្លូវចិត្តរបស់មនុស្សបាទអញ្ចឹងអានេះគេហៅថាបញ្ហាចិត្តសង្គមដែលយើងដឹងថាបញ្ហាចិត្តសង្គមគឺជាបញ្ហាដែលកើតមាននៅក្នុងសង្គមវាបានធ្វើឲ្យប៉ះទង្គិចទៅនឹងផ្លូវចិត្តរបស់មនុស្សឬក៏ធ្វើឲ្យមនុស្សមានរបួសនៅក្នុងផ្លូវអារម្មណ៍ដែលបំផ្លាញការអភិវឌ្ឍផ្លូវចិត្តរបស់ មនុស okay, so, ្សតាមរយៈព្រឹត្តិការណ៍សង្គមបាទអូខេឥឡូវយើងចូលទៅដល់សំណួរទី2បាទសំណួរទី2គេសួរថាហេតុអ្វីបានជាយើងចាំបាច់សិក្សាបញ្ហាចិត្តសង្គមអញ្ចឹងអ្នកទាំងអស់គ្នាគិតមើលថាហេតុអីបានជាយើងចាំបាច់សិក្សាអំពីបញ្ហាចិត្តសង្គមមូលហេតុអី ដែលយើងដឹងអំពីនយោបាយនៃបញ្ហាចិត្តសង្គមហើយឥឡូវគេសួរថាហេតុអីបានជាយើងចាំបាច់សិក្សាអំពីបញ្ហាចិត្តសង្គមហ្នឹងតើយើងសិក្សាវាដើម្បីអ្វីបាទអូខេឥឡូវយើងទៅមើលចម្លើយរបស់យើងទាំងអស់គ្នាបាទអញ្ចឹងជាទូទៅបានជាយើងចាំបាច់សិក្សាអំពីបញ្ហាចិត្តសង្គមព្រោះនៅពេលដែលយើងសិក្សាអំពីបញ្ហាចិត្តសង្គមគឺទី1អាចឲ្យយើងយល់ដឹងអំពីបញ្ហាផ្លូវចិត្ត នឹងជំងឺផ្លូវចិត្តបានជំងឺអញ្ចឹងអ្នកទាំងអស់គ្នាត្រូវចាំថាបញ្ហាផ្លូវចិត្តហើយនឹងជំងឺគឺវាខុសគ្នាបាទអញ្ចឹងនៅពេលដែលយើងដឹងអំពីបញ្ហាចិត្តសង្គមហ្នឹងយើងនឹងដឹងថាអូនេះជំងឺបាក់ស្មារតីជំងឺគ្លេតចិត្តឬក៏ជំងឺនេះគឺវាមានอาการបែបនេះយើងគួរធ្វើសកម្មភាពបែបណាដើម្បីកាត់បន្ថយវាឬក៏ជួយនឹងជាបាចំពោះអ្នកដែលមានបញ្ហាទាំងអស់ហ្នឹង ទីមួយគឺយើងបានដឹងអំពីបញ្ហាផ្លូវចិត្តបានស៊ីចម្រៅទី2គឺដឹងអំពីផលប៉ះពាល់អវិជ្ជមាននៃអ្នកដែលមានបញ្ហាផ្លូវចិត្តអញ្ចឹងអ្នកទាំងអស់គ្នានឹងដឹងថាអូម៉េចស្ិនគឺគាត់មានបញ្ហាផ្លូវចិត្តតើវាបានផ្ដល់នៅផលប៉ះពាល់អវិជ្ជមានអីខ្លះចំពោះគាត់ចំពោះគ្រូសាស្ត្រគាត់និងចំពោះសង្គមជាតិអញ្ចឹងនៅពេលដែលយើងបានដឹងអំពីអាហ្នឹងឯងយើងនឹងថែរកសុខភាពផ្លូវចិត្តរបស់យើង បានល្អហើយមួយទៀតនៅពេលដែលយើងសិក្សាអំពីបញ្ហាផ្លូវចិត្តយើងនឹងអាចដឹងថាតើមសុខបាយឬក៏វិធីសាស្ត្រឯកណាស់ដែលយើងអាចដោះស្រាយនៅពេលដែលយើងមានបញ្ហាផ្លូវចិត្តហ្នឹងបានល្អប្រសើរបាទឬក៏យើងអាចបញ្ជូនគាត់ទៅធ្វើការពិគ្រោះជាមួយនឹងអ្នកឯកទេសផ្លូវចិត្តបាទ មួយទៀតយើងសិក្សាអំពីបញ្ហាផ្លូវចិត្តគឺដើម្បីថែរក្សាសុខភាពផ្លូវចិត្តរបស់យើងឲ្យបានល្អអញ្ចឹងអ្នកទាំងអស់គ្នាដឹងហើយថាសុខភាពផ្លូវចិត្តគឺមានសារៈសំខាន់ណាស់នៅពេលដែលសុខភាពផ្លូវចិត្តល្អសុខភាពផ្លូវកាយល្អទើបយើងអាចបំពេញកិច្ចការបានល្អប្រសើរក៏ប៉ុន្តែនៅពេលដែលយើងមានសុខភាពផ្លូវចិត្តនិងសុខភាពផ្លូវកាយអាចល្អគឺយើងមិនអាចបំពេញការងារបានល្អទេហើយសុខភាពផ្លូវកាយនេះគឺសំខាន់ណាស់ បាទអញ្ចឹងសុខភាពគឺជាទ្រពដ៏មានតម្លៃមហាសារដូច្នេះយើងត្រូវចេះថែរក្សាសុខភាពផ្លូវចិត្តរបស់យើងថាត្រូវធ្វើម៉េចដើម្បីឲ្យសុខភាពផ្លូវចិត្តរបស់យើងបានល្អនៅពេលដែលយើងមានសុខភាពផ្លូវចិត្តល្អទាំងការធ្វើការការសិក្សាទាំងគំនិតទំនង់ជាមួយអ្នកដទៃក៏នឹងទទួលបានលទ្ធផលល្អប្រសើរទៅតាមនោះដែរមួយទៀតយើងសិក្សាអំពីបញ្ហាផ្នែក សង្គមនេះគឺដើម្បីទុកស្កាត់កុំឲ្យមានបញ្ហាផ្លូវចិត្តធ្ងន់ធ្ងរអញ្ចឹងនៅពេលដែលយើងដឹងអំពីអក្សរមានន័យថាដបងដបងគឺជាកម្រិតស្រាមដូច្នេះយើងអាចចូលរួមទុកស្កាត់កុំឲ្យមានបញ្ហាផ្លូវចិត្តហ្នឹងធ្ងន់ធ្ងរក៏ដូចជាផ្ដល់នៅវិធីសាស្ត្រល្អៗចំពោះអ្នកដែលនៅក្នុងជំនាញខ្លួនយើងដែលជាសមាជិករបស់គ្រូសាស្ត្រយើងដើម្បីឲ្យពួកគាត់ហ្នឹងអាចដោះស្រាយបាទនៅពេលដែលពួកគាត់មានបញ្ហាផ្លូវចិត្ត ចរងឧបឹងយើងឃើញថាការសិក្សាអំពីបញ្ហាចិត្តសង្គមនេះគឺមានសារៈសំខាន់ព្រោះតែបញ្ហាចិត្តសង្គមនេះគឺវាមានអត្តពលឬក៏មានទំនាក់ទំនងជាមួយនឹងការយល់នៅរបស់មនុស្សហើយនៅពេលដែលមានបញ្ហាទាំងអស់នឹងកើតឡើងមនុស្សត្រូវធ្វើការសិក្សាស្រាវជ្រាវដើម្បីធ្វើយ៉ាងណាដើម្បីកាត់បន្ថយបញ្ហានេះកុំឲ្យកើតមិឡាអញ្ចឹងបញ្ហានេះគឺវាមានអត្តពលខ្លាំងនៅក្នុងការយល់នៅរបស់មនុស្ស ប <mếng> ាទអញ្ចឹងទោះបីជាមានបញ្ហានឹងកណោយក៏យើងអាចយ៉ាងហោចណាស់ប្រើប្រាស់នៅមធ្យោបាយមួយចំនួនដើម្បីកាត់ថយវាបានដែរបាទអូខេឥឡូវយើងចូលទៅដល់សំណួរទី3បាទសំណួរទី3គេសួរថាតើបញ្ហាចិត្តសង្គមមានអ្វីខ្លះចូលបកស្រាយបាទអញ្ចឹងមិញយើងបានដឹកអំពីនិយមន័យនៃបញ្ហាចិត្តសង្គមយើងដឹកអំពីហេតុអីបានជាយើងសិក្សាអំពីបញ្ហាផ្លូវចិត្ត ឥឡូវយើងនឹងសិក្សាអំពីថាតើបញ្ហាចិត្តសង្គមមានអីខ្លះគេឲ្យយើងធ្វើការបកស្រាយអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាគិតមើលថាតើបញ្ហាចិត្តសង្គមជាទូទៅដែរអ្នកទាំងអស់គ្នាបានដឹងមានអ្វីខ្លះបាទអូខេយើងយើងទៅមើលចម្លើយរបស់យើងទាំងអស់គ្នាបាទអញ្ចឹងបញ្ហាចិត្តសង្គមគឺមានច្រើនណាក៏ប៉ុន្តែនៅក្នុងពេលនេះលោកគ្រូសូមលើកយកតែជំងឺ4មកបង្ហាញបងប្អូនទាំងអស់គ្នាតែប៉ុណ្ណឹង ទីមួយគឺខ្ញុំចង់បង្ហាញអំពីជំងឺកាយវិបលាសបាទអញ្ចឹងជំងឺកាយវិបលាសពាក្យថាវិបលាសមានន័យថាដំណើរប្រែប្រួលដំណើរភ្លាំងផ្លត់បាទអញ្ចឹងជំងឺនេះអញ្ចឹងវាចូលទៅជាជំងឺផ្លូវចិត្តហើយបាទអញ្ចឹងគេថាជំងឺកាយវិបលាសនេះជាការត្អូញត្អែរបស់អ្នកជំងឺពីបញ្ហាផ្លូវកាយដែលបណ្ដាលមកពីបញ្ហាផ្លូវចិត្ត មាននេះថាសុខភាពផ្លូវកាយរបស់គាត់វាមានអត្តពលទៅដល់សុខភាពផ្លេចិតអញ្ចឹងវាធ្វើឲ្យរាងកាយរបស់គាត់មានការប្រែប្រួលមានការផ្លាស់ប្ដូរមានការភ្លៀងព្រាត់បាទអញ្ចឹងអត្តពលនៃបញ្ហាដែលមាននៅក្នុងសង្គមហ្នឹងគឺដំបូងបំផុតគឺវាមានอาการប្រះពាល់ទៅដល់រាងកាយហើយបន្ទាប់មកទៅធ្វើឲ្យមានអត្តពលទៅដល់ផ្លេចិតរបស់គាត់ បាទដែលបញ្ហានេះគឺធ្វើឲ្យអ្នកជំនឿពេកខ្លះគឺមានការប្រែប្រួលដូចជាអាការៈអឺវល់មុខចុកទ្រូងឈឺក្បាលអស់កម្លាំងហើវហត់អីចឹងទៅតែក៏ប៉ុន្តែជំនឿនេះគឺពិបាកនៅក្នុងការ analyze មានន័យថាពិបាកនៅក្នុងការវិភាគរកកលែងឲ្យឈ្មោះឲ្យបានច្បាស់លាស់ពេកខ្លះថ្ងៃនេះគាត់ជឿអ៊ីចឹងចាស់ឡើងគាត់ជឿអ៊ីចឹងអញ្ចឹងស្ ومي តាគ្រូប៉ែតក៏គេសន្ឋានថាពិបាកនៅក្នុងការ អព language... ្ភិវិធិឬក៏ពីគ្រូថាតើចង្រ្ងីហ្នឹងគឺជាចង្រ្ងីអីបើកត់តើគេបានដាក់ឈ្មោះថាជាចង្រ្ងីកាយវិបលាសបាទមានន័យថាចង្រ្ងីផ្លូវកាយដែលវាមានអត្តពលសត្វផ្លូវចិត្តរបស់មនុស្សបាទមួយទៀតជានិយាយអំពីចង្រ្ងីកាយថប់បារំងបាទកាយថប់បារំងគេថាជាការលេចឡើងនៅពេលដែលបកលម្នាក់ជាយាមຕົកនឹងចង្រ្ងីភ័យព្រួយ អញ្ចឹងមានន័យថាជាជំងឺផ្លូវចិត្តកម្រិតស្រាលដែលកើតមានឡើងចំពោះមនុស្សបាទដែលគាត់ព្យាយាមຕົកទៅនឹងព្រឹត្តិការឬក៏ហេតុការដែលកើតមានបាទនៅពេលខាងមុខហើយអ្នកដែលកើតមានជំងឺថប់បារម្ភនេះពីឆានគឺគាត់គិតអំពីអនាគតច្រើន បាទឥឡូវទីហៅថាគាត់ភ័យថាអូស្អែកត្រូវបងលុយលាគីស្អែកត្រូវបងសាលាកូនក៏ក៏អត់មានអញ្ចឹងធ្វើឲ្យគាត់មានអារម្មណ៍ភ័យព្រួយធ្វើឲ្យអារម្មណ៍របស់គាត់នឹងពិបាកនៅក្នុងការខ្ចាំងអារម្មណ៍អាហ្នឹងគេហៅថាជាជំងឺថប់បារម្ភបាទភ័យព្រួយថាតើនៅពេលដែលស្ថានភាពហ្នឹងមកដល់តើគាត់ត្រូវធ្វើដូចមួយម៉េចដើម្បីដោះស្រាយបញ្ហាហ្នឹងបាទអាហ្នឹងគេហៅថាជាជំងឺ ថពបារមបាទមួយទៀតយើងនិយាយអំពីជំងឺធ្លាក់ទឹកចិត្តបាទអញ្ចឹងអ្នកទាំងអស់គ្នាបានដឹងហើយថាជំងឺធ្លាក់ទឹកចិត្តគឺជាជំងឺមួយដែលវាបានសំឡတ်មនុស្សរាប់ពាន់រាប់ម៉ឺនអ្នកនៅក្នុងពិភពលោកក្នុងរយៈពេលមួយឆ្នាំឆ្នាំអញ្ចឹងជំងឺធ្លាក់ទឹកចិត្តគេហៅថាជាជំងឺមួយដែល កើតចាញ់ពីជំងឺធ្លាក់ចោះនៃអារម្មណ៍នៅពេលដែលមនុស្សក្រៀមក្រំឬក៏បាត់បង់អ្វីមួយនៅក្នុងជីវិតរបស់គាត់ដូចជាគាត់បាត់បង់គ្រួសារបាត់បង់ការងារបាត់បង់សមាជិកណាមេនៈដែលជាទីឆ្ងាញ់របស់គាត់ធ្វើឲ្យគាត់មានអារម្មណ៍ធ្លាក់ទឹកចិត្តបាទហើយអ្នកដែលមានជំងឺធ្លាក់ទឹកចិត្តនេះគឺគាត់មានអារម្មណ៍ក្រៀមក្រំគាត់មានអារម្មណ៍គិតថាខ្លួនគាត់នឹងអឺបាត់បង់អ្វីមួយយ៉ាងដែលធ្វើឲ្យគាត់នឹង ថាខ្លួនគាត់មិនមានកំហោមានសុតិធិនិយមចំពោះខ្លួនឯងអញ្ចឹងគេហៅថាជាមនុស្សដែលមានជំងឺធ្លាក់ទឹកចិត្តហើយអ្នកដែលមានជំងឺធ្លាក់ទឹកចិត្តនេះអាចប្រឈមទៅនឹងការធ្វើអត្តឃាតสําหรับខ្លួនបានបាទដែរស្អាតគាត់គេថាខ្លួនគាត់មានកំហោខ្លួនគាត់អន់ជាងគេធ្វើការប្រៀបធៀបជាមួយគេដែរបាទអាហ្នឹងគេហៅថាជាជំងឺធ្លាក់ទឹកចិត្តប៉ុន្តែបើសិនជាយើងយံពីជំងឺ អ uh, ่าតាមតឹងចិត្តវិញគឺវាឥតខ្លាំងដល់ថ្នាក់ណឹងឯងវាគណៈជាការប្រែប្រួលនៃអារម្មណ៍របស់យើងមនុស្សឆៅក៏ប៉ុន្តែអារម្មណ៍របស់យើងគឺនឹងមានការផ្លាស់ប្ដូរនៅពេលដែលយើងបានធ្វើសកម្មភាពអ្វីមួយឬក៏ទទួលបានអារម្មណ៍សុបាយមកចឹងតែមួយទៀតយើងយ៉ាមពីជំងឺបាក់ស្មារតីបាទអញ្ចឹងជំងឺបាក់ស្មារតីគេថាកើតពីការប៉ះទង្គិចផ្លូវចិត្តក្នុងព្រឹត្តិការណ៍ប៉ពពេញទៅដោយក្តីរន្ធត់ មានថាគាត់ជួបនៅព្រឹត្តិការណ៍ដែលគាត់ពេញដល់កម្រិតរំធត់ដូចជាសង្គ្រាមការចាប់រំលោភសែបសន្តិវេ ការសម្ដ lots គំរាមគំហែងអីធ្ងន់ធ្ងរហ្នឹងអញ្ចឹងវាធ្វើឲ្យបាក់តង្កិចទៅនឹងផ្លូវចិត្តរបស់គាត់ទៅនឹងព្រឹត្តិការណ៍ហ្នឹងធ្វើឲ្យគាត់ចងចាំធ្វើឲ្យគាត់នៅតែដិតដាមអារម្មណ៍របស់គាត់ទៅក្នុងព្រឹត្តិការណ៍ហ្នឹងអញ្ចឹងអាហ្នឹងគេហៅថាជាជំងឺបាក់ស្មារតីឬយើងនិយាយថានៅក្នុងសង្គ្រាមអញ្ចឹងមនុស្សបាក់ស្មារតីមនុស្សអត់ហ៊ានតវ៉ាញើបអីហ្នឹងអាហ្នឹងដោយសារគាត់ជួបបាក់តង្កិចទៅនឹងព្រឹត្តិការណ៍ហ្នឹងមួយទៀតការរំលោភបំពានក្មេងអីចឹងតើធ្វើឲ្យក្មេងហ្នឹងបាក់ស្មារតីពេលខ្លះថានិញជួបមុខមនុស្សហ្នឹងគាត់ អីព្រួយអីអញ្ចឹងទៅអ្នកខ្លះជួបធ្លាប់គ្រោះថ្នាក់ចរាចរណ៍អញ្ចឹងកាលឃើញចង្ចင်းទីឡានទេក៏អត់ហ៊ានជិះអញ្ចឹងគេហៅថាជាជំងឺបាក់ស្មារតីបាទអូខេឥឡូវយើងចូលទៅដល់សំណួរមួយទៀតបាទអញ្ចឹងគេថាតើអ្នកត្រូវធ្វើដូចម្ដេចដើម្បីកុំបង្ការកុំឲ្យមានជំងឺផ្លូវចិត្តធ្ងន់ធ្ងរបាទអញ្ចឹងអ្នកទាំងអស់គ្នាគិតមើលថាតើយើងត្រូវធ្វើម៉េចដើម្បីបង្ការកុំឲ្យមានជំងឺផ្លូវចិត្តធ្ងន់ធ្ងរ បាទអញ្ចឹងយើងមានវិធីសាស្ត្រជាច្រើនតែកយើងអាចຕົកស្កាត់ក៏ដូចជាលុបបំបាត់នៅបញ្ហាបច្ចុប្បន្ននេះបានអញ្ចឹងគេថាមានវិធីសាស្ត្រមួយចំនួនដែលអាចឲ្យយើងនឹងបង្ការដើម្បីຕົកស្កាត់ក៏ឲ្យមានជំងឺកើតជាធ្ងន់ធ្ងរអញ្ចឹងមានវិធីសាស្ត្រជាច្រើនទាំងវិធីសាស្ត្រធម្មជាតិក៏ដូចជាវិធីសាស្ត្ររបស់ពេទ្យដែលគេណែនាំមកគេថាដើម្បីបង្ការ ក៏ដូចជាទុបស្កាតក៏ឲ្យមានបញ្ហាផ្លូវចិត្តមិនគោះយើងអាចមានសកម្មភាពជាច្រើនទីមួយគេគេឲ្យយើងធ្វើសកម្មភាពឲ្យបានច្រើននៅក្នុងការរស់នៅប្រចាំថ្ងៃរបស់យើងអញ្ចឹងបើសិនជាយើងធ្វើសកម្មភាពដដែលៗនៅក្នុងការរស់នៅប្រចាំថ្ងៃរបស់យើងគឺយើងគិតថាអឺដូចជាដដែលៗអញ្ចឹង អញ្ចឹងជាងធុញបាទអញ្ចឹងនៅពេលដែលយើងធុញវាធ្វើឲ្យអារម្មណ៍របស់យើងហ្នឹង stress ធ្វើឲ្យអារម្មណ៍របស់យើងស្មុកស្មាញធ្វើឲ្យអារម្មណ៍របស់យើងបរាជចិត្តអញ្ចឹងគេឲ្យយើងអ្នកវិទ្យាសាស្ត្រគេឲ្យយើងធ្វើសកម្មភាពផ្សេងៗឲ្យច្រើនបាទគំធ្វើសកម្មភាពទៅតទៅអញ្ចឹងបើសិនជាយើងធ្វើសកម្មភាពផ្សេងៗច្រើនយើងគិតថាអូសកម្មភាពនេះថ្មីថ្មីអញ្ចឹងយើងអារម្មណ៍របស់យើងផ្លែកអារម្មណ៍របស់យើងសុបាយវាអាចធ្វើឲ្យយើងមានអារម្មណ៍ស្មុកស្មាញឬក៏អារម្មណ៍ stress ឯចាននេះ មួយទៀតអឺតាមការសន្និដ្ឋានរបស់នេះអឺឯកទេសគេថាដើម្បីបង្ការកុំឲ្យមានបញ្ហាទៅចិត្តធ្ងន់នោះគឺយើងត្រូវហូតកែងសម្រានឹងធ្វើលម្ហាត់ប្រាណឲ្យបានត្រឹមត្រូវការកែងការហូតការសម្រានេះគឺមានសារៈសំខាន់ណាស់អញ្ចឹងយើងត្រូវរូតឆាប់ចូលកែងហើយនឹងឆាប់ក្រោកបាទអញ្ចឹងយើង អានឹងគឺយើងយ៉ាំពីការកេងហើយនៅក្នុងការកេងគេបាន recommendation យើងថាតើកេងប្រហែលម៉ោង២អាយុប្រហែលទៅអាយុប្រហែលហ្នឹងធ្វើការកេងប្រហែលម៉ោងការហូបបាទយើងហូបពេលប្រហែលមែនអាហារអីខ្លះដែលផ្ដល់នៅសារធាតុចិញ្ចឹមគ្រប់គ្រាន់សម្រាប់រាងកាយរបស់យើងអាហារអីខ្លះដែលយើងគួរកាត់ថយអញ្ចឹងនៅក្នុងការហូបគឺមានឯកតង់ពលណាស់ បើសិនជាយើងហូបអាហារដែលមិនល្អវាធ្វើឲ្យរាងកាយរបស់យើងធាត់ធ្វើឲ្យរាងកាយរបស់យើងចុកខ្សោយអញ្ចឹងយើងត្រូវហូបអាហារណាដែលផ្ដល់នៅសារធាតុចិញ្ចឹមគ្រប់គ្រាន់សម្រាប់រាងកាយរបស់យើងធ្វើឲ្យរីកធំធាត់បានល្អបាទជាពិសេសគឺការធ្វើលំហាត់ប្រាណការធ្វើលំហាត់ប្រាណវាជួយឲ្យយើងចិញ្ចឹមញើដូចជាការលេងកីឡាអីចឹងទៅវាជួយឲ្យយើងចិញ្ចឹមញើចិញ្ចឹមจิตពលធ្វើឲ្យយើងរหัสរហូនធ្វើឲ្យយើងបានជេចែកកំសាន្តជាមួយមិត្តភ័ក្ដិអញ្ចឹង ហើយវាធ្វើឲ្យអារម្មណ៍របស់យើងរីលីសធ្វើឲ្យអារម្មណ៍របស់យើងធូរស្បើយបានមួយកម្រិតដែរបាទមួយទៀតការលេងកីឡាការអានសុភ័ព្ភនិងការធ្វើសមាធិបាទការលេងកីឡាគឺនឹងធ្វើឲ្យអារម្មណ៍របស់យើងសុបាយធ្វើឲ្យយើងចេះធ្វើការងារជាក្រុមធ្វើឲ្យខួរក្បាលរបស់យើងរហ័សរហួន បាទមួយទៀតការអានសុភៅធ្វើឲ្យយើងវងកាននៃចំណេះដឹងយើងស្គាល់អំពីពិភពលោកកាន់តែច្រើនអាចធ្វើឲ្យយើងដឹងអំពីព្រឹត្តិការឬក៏ហេតុការដែលកើតមាននៅក្នុងសង្គមអញ្ចឹងនៅពេលដែលយើងដឹងអំពីហេតុការឬក៏ព្រឹត្តិការទាំងអស់ហ្នឹងធ្វើឲ្យអារម្មណ៍របស់យើងសុវាយរីករាយបាទមួយទៀត វិធ no, ីសាស្ត្រមួយទៀតដែលយើងអាចធ្វើបានគឺការធ្វើសមាធិបាទការធ្វើសមាធិធ្វើឲ្យអារម្មណ៍របស់យើងនឹងណោធ្វើឲ្យការផ្ចង់អារម្មណ៍របស់យើងការដំណត់ដឹង هاء របស់យើងយើងអាចផ្ចង់បានល្អអញ្ចឹងគេ recommend ឲ្យយើងហ្នឹងចាប់ផ្ដើមចេះធ្វើសមាធិបាទដើម្បីឲ្យអារម្មណ៍របស់យើងសុភាយរីករាយហើយចឹងទៅ ១ទីតការមើលរឿងកំ pl ែងបាទការមើលរឿងកំ pl ែងគឺវាបានធ្វើឲ្យអារម្មណ៍របស់យើង release stress មកកម្រិតដែរបាទ ក so ារស្តាប់ជំនាញអីហ្នឹងគឺឲ្យអារម្មណ៍របស់យើងអ្នកខ្លះយើងឃើញហ្នឹងគាត់ចូលចិត្តស្តាប់ជំនាញដើម្បីកាត់បន្ថយការតាមតែងចិត្តអ្នកខ្លះក៏ធ្វើការបារើឬគាត់រៀនបារើហ្នឹងគឺគាត់ស្តាប់ជំនាញដើម្បីកាត់បន្ថយទាំងអស់ហ្នឹងបាទហើយបើសិនជាយើងមានបញ្ហាផ្លូវចិត្តធ្ងន់ធ្ងរបាទក្នុងករណីដែលយើងមានបញ្ហាផ្លូវចិត្តធ្ងន់ធ្ងរគឺយើងត្រូវទៅពិគ្រោះជាមួយអ្នកឯកទេសផ្លូវចិត្តបាទដោយសារតែអ្នកឯកទេសផ្លូវចិត្តគឺគេដឹងអំពីវិធីសាស្ត្រតើដូចជាអការៈហាតាត្រូវព្យាបាលដោយ medical តែបីកំឲ្យអ្នកជំនាញនឹងវិវត្តទៅរកការសម្រាប់ខ្លួនឬក៏អាចអង្កទៅជិះបញ្ហាធនធានធ្ងរបាទមួយទៀតយើងអាចពិភាក្សាជាមួយមនុស្សដែលយើងចូលចិតបាទនៅពេលដែលយើង ដែលអញ្ញណមនីឬកម្មលោកដែលយើងចូលចិត្តយើងពិ사គ្នាយើងជជែកកំសាន្តជាមួយគ្នាអ៊ីចឹងទៅក៏វាធ្វើឲ្យអារម្មណ៍របស់យើងធូរສະបាយបានមួយគម្រិតដែរហើយនៅក្នុងវិធីសាស្ត្រផ្សេងទៀតដូចជាការដើរសម្រាកលំហែកំសាន្តទៅតាមរូមនីយធានផ្សេងផ្សេងហ្នឹងក៏ជាការលំហែមួយដែលអាចរបស់យើងហ្នឹងកាត់បន្ថយនៅបញ្ហាផ្លូវចិត្តឬក៏លុបបំបត្តិនៅភាពស្មុកស្មាញនៅក្នុងការងារនៅក្នុងការធ្វើការងារឲ្យជីដែរការប្រើប្រាស់នៅរូបរាងធម្មជាតិដូចជាការបប្រើ ឈីងកាមការប្រើប្រាស់វីតាមីន C អីហ្នឹងក៏សិតតែជាវិធីសាស្ត្រមួយដែលអាចឲ្យយើងនឹងកាត់បន្ថយនៅបញ្ហាផ្លូវចិត្តបានដែរអញ្ចឹងសរុបមកវិញយើងឃើញថាវិធីសាស្ត្រដើម្បីកាត់បន្ថយកុំឲ្យមានបញ្ហាផ្លូវចិត្តធ្ងន់ធ្ងរនេះគឺមានច្រើនហើយមានវិធីសាស្ត្រមួយចំនួនយើងអាចប្រើប្រាស់បានដែរក៏ប៉ុន្តែវាផ្ះពឹងទៅដល់សុខភាពផ្លូវចិត្តរបស់យើងនឹងនៅពេល ខាងមុខដូចជាការសែបគ្រឿងស្វាំងការປາປາគ្រឿងងារនេះហ្នឹងអាហ្នឹង subset តែជាវិធីមួយដែលយើងអាចកាត់បន្ថយបញ្ហាបច្ចុប្បន្នក៏ប៉ុន្តែវាអាចធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពរបស់យើងនៅពេលខាងមុខបាទដូច្នេះក្នុងនាមយើងជាអ្នកសិក្សាយើងអាចដឹងអំពីវិធីសាស្ត្រមួយចំនួនដែលអ្នកវិទ្យាសាស្ត្របានណែនាំយើងដូច្នេះតូនទាំងអស់គ្នាតែគិតថាតាមវិធីសាស្ត្រណាដែលល្អហើយវិធីសាស្ត្រណាខ្លះ ដែលយើងគោលជិវាងតាមបែបការ பே សុខភាពផ្លូវចិត្តរបស់យើងឲ្យបានល្អបាទអញ្ចឹងជាសរុបមកវិញនៅក្នុងខ្លឹមសារនៃមេរៀនទី10វីនេះគឺយើងនិយាយអំពីបញ្ហាចិត្តសង្គមបាទអញ្ចឹងអ្នកទាំងអស់គ្នាបានដឹងហើយថាបញ្ហាចិត្តសង្គមគឺជាបញ្ហាដែលកើតមាននៅក្នុងសង្គមដែលធ្វើឲ្យប៉ះទង្គិចទៅនឹងផ្លូវចិត្តរបស់មនុស្ស ហើយបញ្ហាដែលកើតមាននៅក្នុងសង្គមនោះគឺដូចជាគ្រោះរាំងស្ងួតបញ្ហាសង្គ្រាមអសន្តិសុខអស្ថិរភាពនយោបាយនិតនភាពសង្គ្រាមអីហ្នឹងបញ្ហាទាំងអស់ហ្នឹងវាកើតមាននៅក្នុងសង្គមក៏ប៉ុន្តែវាបានជះអន្តរពលអាក្រក់ឬក៏ជះអន្តរពលអវិជ្ជាមាននៅមកដល់មនុស្សធ្វើឲ្យមនុស្សមានបញ្ហាផ្លូវចិត្តហើយបញ្ហាផ្លូវចិត្តដែលយើងនឹងមាននោះគឺមានដូចជាជំងឺកាយវិបលាសជំងឺធ្លាក់ទឹកចិត្តជំងឺថប់បារម្ភជំងឺបាក់ស្មារតី ជាដើមបាទដូច្នេះយើងឃើញថាបញ្ហាផ្លូវចិត្តទាំងអស់ហ្នឹងសុទ្ធតែជាបញ្ហាមួយដែលតកតងទៅនឹងជីវិតនៃការរស់នៅរបស់យើងហើយយើងអាចលុបបំបាត់វាបានទាំងស្រុងទេក៏ប៉ុន្តែយើងអាចមានវិធីសាស្ត្រនៅក្នុងការព្យាបាលឬក៏ការពៀកដូច្នេះការសិក្សាអំពីបញ្ហាផ្លូវចិត្តនេះគឺវាពិតជាមានសារៈសំខាន់ណាស់ តែអាចឲ្យយើងនឹងការពារកុំឲ្យខ្លួនយើងនឹងធ្លាក់ទៅក្នុងជំងឺផ្លូវចិត្តធ្ងន់ធ្ងរអាចធ្វើឲ្យយើងនឹងដោះស្រាយនៅពេលដែលយើងមានបញ្ហាផ្លូវចិត្តអីចឹងទៅអញ្ចឹងអានេះគឺជាអំពីសារៈសំខាន់នៃការសិក្សាអំពីបញ្ហាផ្លូវចិត្តបាទហើយនៅពេលដែលយើងបានដឹងអំពីវិធីសាស្ត្រក៏លើជាវិធីបង្ការហ្នឹងគឺយើងមិនមែនត្រឹមតែអនុវត្តសម្រាប់ខ្លួនឯងទេ គឺយើងអាចចែករំលែកទៅកាន់សមាជិកនៅក្នុងគ្រួសារបងប្អូនឬកម្មិភិបរបស់យើងឲ្យដឹងថាតើយើងត្រូវធ្វើម៉េចដើម្បីកាត់បន្ថយឬក៏ចូលរួមថែរក្សាសុខភាពផ្លូវចិត្តរបស់យើងឲ្យបានល្អភាសាបាទអញ្ចឹងនៅក្នុងក្រុមសារនៃមេរៀននេះគឺបដិសង្ខាន់ឲ្យយើងចែកថែរក្សាសុខភាពផ្លូវចិត្តរបស់យើងឲ្យយើងដឹងថាតើជំងឺទាំងអស់ហ្នឹងវិញមានอาการថាបែបម៉េចយើងត្រូវដោះស្រាយវាយ៉ាងដូចម្ដេចបាទ សម្រាប់មកវិញខ្លឹមសារនៃមេរៀននៅក្នុងថ្ងៃនេះគឺបានបញ្ចប់លោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នាទទួលបាននៅចំណេះដឹងជាច្រើនអំពីខ្លឹមសារនៃមេរៀននេះបាទហើយជាចុងបញ្ចប់លោកគ្រូសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានយកចិត្តទុកដាក់នៅក្នុងការស្ដាប់តាំងពីដើមរហូតដល់ចប់បាទសូមអរគុណនិងសូមជួយ